ឥឡូវហ្នឹងគឺវាដូចអ្វីដែលខ្ញុំធ្លាប់បាននិយាយប្រាប់ដល់អ្នកទាំងអស់គ្នាអញ្ចឹងពាក់ព័ន្ធជាមួយនឹង Event Skin Legend របស់ Ranger និង Skin Legend របស់ Leslie ហ្នឹងដែលនឹងចេញនៅថ្ងៃទី27នៅក្នុងខែ3ហ្នឹងហើយអ្វីដែលខ្ញុំបានប្រាប់ដល់អ្នកទាំងអស់គ្នាហ្នឹងថា Event ហ្នឹងគឺវាអាចនឹងមិនចេញព្រោះដោយសារតែវាពាក់ព័ន្ធជាមួយនឹង Skin Legend របស់ Leslie ដែលគេធ្វើការ revamp ថ្មីហើយឥឡូវហ្នឹងគឺដូចអ្វីដែលខ្ញុំបានប្រាប់ដល់អ្នកទាំងអស់គ្នាអញ្ចឹងចំពោះ Event Skin Legend របស់ Ranger ជាមួយនឹង Leslie ហ្នឹងគឺអត់មាននៅក្នុង server Rosie ឬក៏ server ជប៉ុននោះទេប៉ុន្តែទោះជាអត់មានជាមួយនឹង Event Skin Legend របស់ Ranger ជាមួយនឹង Leslie ហ្នឹងក៏ Mobile Legends គឺមានជាមួយនឹង Event ជំនួសជាមួយនឹង Event ហ្នឹងផងដែរចុះមុននឹងខ្ញុំទៅនិយាយពីការ update ថ្មីសម្រាប់គ្នាយើងអ្នកដែលរកកន្លែង top up Diamond ដែលមានភាពងាយស្រួលនិងរហ័សគឺគ្នាយើងអាចមក top up Diamond ជាមួយនឹងខ្ញុំបានដែលមានតម្លៃសមរម្យនិងសុវត្ថិភាពដល់ account 100%ហើយសម្រាប់ការ top up Diamond គឺអ្នកទាំងអស់គ្នាអាចឆាតចូលមកក្នុង Facebook page របស់ខ្ញុំបានហើយអ្នកទាំងអស់គ្នាក៏អាចទៅដាក់ Diamond ដោយខ្លួនឯងក៏បានដែរគឺដាក់តាមរយៈ website របស់ខ្ញុំផ្ទាល់តែម្ដងដែលមានឈ្មោះថា Virgo Store ទីមួយគឺពាក់ព័ន្ធជាមួយនឹង Event Neo Base ហើយចំពោះ Event ហ្នឹងក៏មានគ្នាយើងទន្ទឹងរង់ចាំច្រើនដែរអ្នកទាំងអស់គ្នាអញ្ចឹងពាក់ព័ន្ធជាមួយនឹង Event Neo Base គឺដូចអ្នកទាំងអស់គ្នាបានដឹងអញ្ចឹងគឺវាមានជាមួយនឹង skin របស់ Fitrin Phasa Brody Link ជាមួយនឹង Lilia ហើយចំពោះ Event ហ្នឹងដែរគឺវានឹងចេញនៅថ្ងៃទី10នៅក្នុងខែ4ហ្នឹងហើយអ្នកទាំងអស់គ្នាប៉ុន្តែមិនមែននៅក្នុង server ខ្មែររបស់យើងទេគឺវានៅក្នុង server Rosie ហើយចំពោះ server ជប៉ុនគឺខ្ញុំអត់ដឹងថាវាមានជាមួយនឹង Event ហ្នឹងអត់ទេអ្វីដែលខ្ញុំបានដឹងគឺ Event ហ្នឹងគឺវានឹងចេញនៅក្នុង server Rosie នៅថ្ងៃទី10នៅក្នុងខែ4ហ្នឹងហើយចំពោះ Event Neo Base ហ្នឹងគឺវាមានភាគរយច្រើនដែលវានឹងចេញមកព្រោះដោយសារតែពាក់ព័ន្ធជាមួយនឹង Event ហ្នឹងក៏មាននៅក្នុង calendar របស់ Mobile Legends នៅក្នុង server Rosie ផងដែរហើយមូលហេតុដោយសារតែ Event ហ្នឹងចេញមកហ្នឹងគឺពាក់ព័ន្ធជាមួយនឹង Skin Legend របស់ Ranger ជាមួយនឹង Leslie ហ្នឹងហើយដែលគ្នាយើងទន្ទឹងរង់ចាំថាវានឹងចេញនៅថ្ងៃទី27ដល់ពេលដែលអត់ចេញគឺគេជំនួស Event ហ្នឹងត្រឡប់មកវិញហើយសម្រាប់គ្នាយើងអ្នកដែលទន្ទឹងរង់ចាំជាមួយនឹង Event Neo Base ហើយតែងតែសួរខ្ញុំនៅក្នុង channel YouTube របស់ខ្ញុំហ្នឹងថា Event ហ្នឹងកាលណាបានចេញឥឡូវត្រៀមទៅអ្នកទាំងអស់គ្នាព្រោះដោយសារតែ Event ហ្នឹងគឺវាជិតចេញមកហើយទី2គឺពាក់ព័ន្ធជាមួយនឹង Event Exorcist ដែលគ្នាយើងទន្ទឹងរង់ចាំហ្នឹងដែលនៅក្នុង Event ហ្នឹងគឺមានជាមួយនឹង skin របស់ Povis Ruby និង Saber ហើយឥឡូវហ្នឹងគឺគេបានធ្វើការ delay ទៅលើ Event ហ្នឹងហើយមូលហេតុដែលគេ delay ទៅលើ Event ហ្នឹងគឺខ្ញុំអត់ទាន់ដឹងទេថាវាមូលហេតុអីបានគេ delay ទៅលើ Event ហ្នឹងប៉ុន្តែអ្នកដែលរងចាំជាមួយនឹង Event ហ្នឹងយើងអាច sell លុយបន្តទៀតទៅឬក៏ចាប់ Event ផ្សេងៗសិនទៅព្រោះដោយសារតែ Event ហ្នឹងគឺគេបានធ្វើការ delay ហើយទី3គឺពាក់ព័ន្ធជាមួយនឹង skin Survey ថ្មីរបស់ Freya ដែលជាប្រភេទ skin Prime អ្នកទាំងអស់គ្នាប៉ុន្តែចំពោះ skin M8 ហ្នឹងគឺយើងអត់ទាន់ឃើញទេជាមួយនឹង skin Survey ប៉ុន្តែសម្រាប់ skin Prime នេះគឺយើងមើលទៅស្អាតទាំងអស់តែម្ដងអ្នកគ្នាប៉ុន្តែ skin ដែលខ្ញុំមើលទៅគឺខ្ញុំចាប់អារម្មណ៍ជាងគេគឺអា skin ទី2ជាមួយនឹង skin ទី3ហ្នឹងមកអ្នកគ្នាមើលទៅគឺខ្ជូតជាងគេណាតែសម្រាប់ skin ផ្សេងៗមើលទៅគឺវាធម្មតាទេតែបើអ្នកទាំងអស់គ្នាគិតថា skin មួយណាស្អាតជាងគេគឺអាច comment នៅខាងក្រោមវីដេអូហ្នឹងម្នាក់មួយមកតែសម្រាប់ខ្ញុំផ្ទាល់គឺមានតែ2 skin ហ្នឹងទេទី4គ្នាយើងណាខ្លះដែលជា Die God ហើយចំពោះ skin នេះដែរគឺដូចជា skin special អ្នកគ្នាខ្ញុំរៀងភ្លេចដែរអញ្ចឹងណាចំបើសិនជាអ្នកនរគ្នាដឹងជួយ comment ប្រាប់ខ្ញុំផងព្រោះខ្ញុំភ្លេចថា skin ហ្នឹងជា skin ប្រភេទអីអញ្ចឹងណាប៉ុន្តែចំពោះ skin God ថ្មីនេះគឺវានឹងចេញនៅថ្ងៃទី17នៅក្នុងខែ4ប៉ុន្តែគឺដូចជាមួយនឹង Event Neo Base ចឹងអ្នកគ្នាគឺវាអត់មាននៅក្នុង server ខ្មែរទេគឺវាមាននៅក្នុង server Rosie ដូចគ្នាអ្នកគ្នាហើយចំពោះ skin ហ្នឹងក៏មាននៅក្នុង calendar Mobile Legends Rosie ផងដែរប៉ុន្តែសម្រាប់គ្នាយើងអ្នកដែលនៅ server ខ្មែរយើងកុំទាន់អត់សង្ឃឹមយើងចាំអ៊ុតមើលទាំងអស់គ្នាសិនក៏លោដល់ថ្ងៃហ្នឹងគឺគេដាក់ក្នុង server ខ្មែរដែរគឺ M Snipe តែម្ដងប៉ុន្តែវាអត់ជាបញ្ហាចោតខ្លាំងទេបើសិនជាវាអត់មាននៅក្នុង server ខ្មែរយើងប្រើ VPN ទៅទិញហើយមកវិញមកគឺអូខេហើយអ្នកទាំងអស់គ្នាទី5នេះគឺជា skin Survey ថ្មីរបស់ Nana ដែលត្រូវជាប្រភេទ skin anniversary 10ឆ្នាំរបស់ Mobile Legends ហើយយើងមើលទៅលើ skin Survey ទាំង3ហ្នឹងទៅគឺវាឈូទាំង3តែម្ដងនិយាយស្មោះត្រង់ទៅចំពោះ skin Nana skin មួយណាក៏ស្អាតដែរហើយសម្រាប់គ្នាយើងអ្នកដែលជាដៃ Nana ចង់បានជាមួយនឹង skin មួយណាជួយ comment ប្រាប់ខ្ញុំនៅខាងក្រោមវីដេអូហ្នឹងម្នាក់មួយផងតែបើសម្រាប់ខ្ញុំផ្ទាល់តែម្ដងគឺខ្ញុំចង់ស្នើទៅខាង Moon Toon គឺមិនបាច់ចេញជាមួយនឹង skin anniversary ហ្នឹងគឺឲ្យ Nana ទេទី6គឺពាក់ព័ន្ធជាមួយនឹង skin Survey Event Gaishin Densetsu ដែលនៅក្នុង skin Survey ទាំង3នេះមើលទៅគឺអែមខ្លាំងមែនតើអ្នកគ្នាហើយអ្នកទាំងអស់គ្នាមានដឹងថា skin Survey ខាងក្រោម2ទៀតហ្នឹងគឺជា skin អីអត់ចាំខ្ញុំប្រាប់ដល់អ្នកទាំងអស់គ្នានេះគឺជារូបភាព skin មើលទៅគឺអូយ cool ខ្លាំងមែនតើអ្នកគ្នា skin ទី1ហ្នឹងគឺជា skin របស់ Alot skin ទី2គឺ YPE ហើយ skin ទី3ហ្នឹងគឺជា skin របស់ Ado ហើយយើងមើលទៅគឺអូយនិយាយទៅចុកបេះដូងហើយ skin Survey ទាំង3ហ្នឹងគឺជា skin version 2នៅក្នុង
event Kaisin Densetsu ដែលនៅក្នុង event version មួយនេះដូចជា skin របស់ Lancelot Angela ហើយជាមួយនឹង Gary អញ្ចឹងសម្រាប់គ្នាយើងអ្នកដែលមកថ្មីឬក៏អ្នកចាស់ដែលមិនទាន់បានចុច subscribe នៅលើ YouTube channel របស់ខ្ញុំកុំភ្លេចជួយចុច subscribe ម្នាក់មួយផងហើយអ្នកទាំងអស់គ្នាកុំភ្លេចចុច like នៅវីដេអូហ្នឹងម្នាក់មួយផងដើម្បីឲ្យ YouTube រុញវីដេអូហ្នឹងទៅសម្រាប់គ្នាយើងអ្នកដែលមិនទាន់បានឃើញជាមួយនឹងវីដេអូរបស់ខ្ញុំហើយអ្នកទាំងអស់គ្នាកុំភ្លេចជួយ share វីដេអូហ្នឹងម្នាក់មួយផងដើម្បីឲ្យគ្នាយើងបានឃើញកាន់តែច្រើនអញ្ចឹងអ្នកទាំងអស់គ្នាហើយបើសិនជាទស្សនាវីដេអូនេះនៅក្នុង Facebook page របស់ខ្ញុំកុំភ្លេច follow page របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបានការ update ថ្មីៗបន្ថែមទៀតហើយយើងចាំជួបគ្នានៅវីដេអូក្រោយ